នេះបងប្អូនបាននឹងបានជួបជាមួយនឹងវត្តមានរបស់លោក Step ដូច្នេះសូមរីករាយទស្សនាដូចតទៅ
បាទអូយទៅណាចាប់ទៅមែនអូបជួយមកទៅណាអៀនមែនបជួយអូយបជួយជឿគេថាវាច្រើនអ្នកបជួយមកបកកាយໃຫយត្រូវអត់នេះមែនបកកាយໃຫយឯងបកកាយអំអៀនធ្លេងច្រឹកនេះហើយភ្នែកអូមើលមើលមើលអស់មកអស់មកអូយត្ពងនេះយកទៅណាទៅណាត្ពងទៅណាហើយបជួយអូយអូយហើយបជួយគេមានបជួយទូចទូចពីអីអត់ល្មមល្មមស្អីណាខ្លះធំមួយទូចមួយនេះអត់ទេអើយប៉ុណ្ណាប៉ុណ្ណីប៉ុនមេដៃនឹងពីរលោកអើអូយអាយអោអីទេហើយបជួយនឹងទៅទៅបជួយនឹងទៅទៅបាទអរគុណបាទមិញយើងសប្បាយរីករាយចិត្តដល់ពលចូលឆ្នាំថ្មីឥឡូវយើងបន្តទៀតយើងសប្បាយតទៀតតោះมันต้นเกเกแปะหมดบ้าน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 เกแปะหมดบ้
តោះឥឡូវយើងតទៀតអីចូលចិត្តរមលឿនឬចូលចិត្តរមមួយមួយឥឡូវចង់បានលឿនឬក៏ចង់ឡើងម្ដងមួយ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 លឿនអីយើងរដងរឆ្នាំលឿនអីត្រូវហ៎ឆ្នាំនេះដាក់មួយមួយសិនអីវាមិនសូវហត់អីណងណងដឹងចិត្តណឺនៅនេះណគេដាក់មួយមួយនៅនឹងណគេដាក់មួយមួយតោះបើចង់ដឹងថាបត់នឹងច្បាស់មិនខ្ញុំភ្លេចចូលមើលក្នុងពេករបស់ស្វីហងមាសទាំងអស់គ្នាបាទអរគុណរីជាមួយខ្ញុំបាទបន្តទៀតបាទហេហេស្ទាបស៊ីនឌឺប៊ីលីង This is me and my crew Let go អូអូយខ្ញុំកោគេមិនដែលទេគួរពីរឿងដែលលេងកោពីទៅគេផ្សេងគេថាខ្ញុំ make a boring laughIf say that they and some chai I can wait through car all day today Tu bay bay me go mat twai through khom ning sol lo chrat che ke to day Ta ta វត្តមានរបស់ស្ទេបាទជម្រាបសួរបាទជម្រាបសួរបងបាទជម្រាបសួរបាទស្រស់សង្ហាទៅគឺថាភ្លឺភ្លេងបាទចាំងមកចាំងមកគឺថាភ្លឺតែម្ដងអាវនេះគឺថាសុំឲ្យតែអាវកាមាសដែរអញ្ចឹងនេះគេហៅថាមាសសិត
បាទអមជាមួយនឹងខ្សែកបាទមីសដែរតែពួកអីបងយើងជិតដល់ក្នុងពេលឱកាសបុណ្យចូលឆ្នាំថ្មីខាងមុខហើយបងចឹងយើងពេលអីភ្លឺភ្លឺដើម្បីសំណាងទាំងអស់គ្នាហើយចូលទាំងអស់គ្នាបាទបងចាប់អារម្មណ៍ចេះថ្ងៃនេះគឺថ្ងៃសិទ្ធិនារីចាខួបលើកទី107ហើយសរសើរ step មែនតើចាតាក់បានសង្សារស្រស់ស្អាតចាមិនសង្សារបាត់តណាឯងអត់ឃើញបាទចង់ជួបមិញនេះបាត់បាត់ទីមួយវិញបាទមិញមិញទៅជួបស្រីស្អាតបជ្រុយធំមិញគ្នាអៀនពេកមនុស្សមកច្រើនពេកចឹងគ្នាបងគ្នាកំមុំមកឲ្យគ្នាអៀនច្រើនមិនបងអូឲ្យតែកំមុំយូរឃើញម្ដងគេឲ្យយូរឃើញម្ដងហីបងស្ទេបមិនដឹងតែគេកំមុំបាទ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 ចាប់អារម្មណ៍បជ្រុយហ្នឹងបាទអរគុណបងហើយស្ទេបឱកាសនេះគឺជាគេហៅថាសិទ្ធិនារីណា8មីនាអញ្ចឹងឆ្នាំ2018ខួបទី107ហើយមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះបងបងស្ត្រីដែលគាត់កំពុងអធិស្ឋាននៅទីនេះក៏ដូចជាកំពុងទស្សនានៅអគ្គដ្ឋានក្នុងនាមយើងជាបរិសុទ្ធសង្ឃាមួយរូបហ្នឹងណាបាទបាទនៅក្នុងទិវាសិទ្ធិនារីបាទនៅ8មីនាក្នុងឆ្នាំ2018នេះបាទគឺខួបទី107បាទសូមជូនពរទៅបងបងនារីបាទស្ត្រីស្ត្រីបាទជាពិសេសលោកយាយក៏ដូចជាម៉ាក់មីងមីក៏ដូចជាបងស្រីបងស្រីជាដើមបាទសូមជូនពរឲ្យសុខភាពល្អសំឡេងល្អជាពិសេសមួយទៀតគឺចង់និយាយថាទាំងបុរសគឺនឹងស្ត្រីគឺយើងមានសិទ្ធិស្មើគ្នាមិនមែនថាមានតថ្ងៃហ្នឹងមកយើងអាចមានសិទ្ធិស្មើគ្នាទេគឺយើងសិទ្ធិស្មើគ្នារៀងរាល់ថ្ងៃ365ថ្ងៃក្នុងមួយឆ្នាំបាទគឺយើងសិទ្ធិស្មើគ្នាទាំងអស់បាទហើយពីព្រោះអីនារីស្ត្រីក៏គឺជាផ្នែកមួយសំខាន់បាទបាទនៅក្នុងសង្គមរបស់យើងបាទបាទអរគុណស្ត្រីបាទគឺជាមេដាពិភពលោកបាទចាអរគុណចំពោះការលើកដំកើងប៉ុន្តែបរិសុទ្ធក៏ជាមេដាពិភពលោកដែរបានន័យថាភេទប្រុសនិងភេទស្រីគឺមិនអាចខ្វះគ្នាបានទេចាចុះបើសិនជាភេទទី3និងភេទទី4ចាហ្នឹងក៏គាត់អត់អាចខ្វះបានដែរចាក៏អត់អាចខ្វះគ្នាគាត់អរគុណច្រើនបងប្អូននៅវគ្គក្រោយនឹងបានជួបជាមួយនឹងវត្តមានរបស់លោកសូណូសម្រាប់ពេលនេះពីកម្មវិធីរបស់យើង